بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله يوم تورين نقرأ كتاب رياض الصالحين تاتتين هايون جو دال حديث تي بيروي جسمبل نقرأ جمبوكني ننكو حديث معاوية بن حيدة رضي الله عنه قال: قلت يا رسول الله، ما حق زوجة أحدنا عليه؟ قال: أن تطعمها إذا طعمت، وتكسوها إذا اكتسيت، ولا تضرب الوجه، ولا تقبح، ولا تهجر إلا في البيت. رواه أبو داود، وهو حديث حسن. نقرأ حديث نيح نبي صلى الله عليه وسلم بان حان براب جن بيأب بان تنن ست ربا في رجية تلو برو مني تا بدأي قد ترى ثوى وي كلا جمبو في رجية ربا قد قد ترى تا آن وان تتام آوائي دل جبا بسلام دعم موك انجن سو تا تا نبي صلى الله عليه وسلم بان براب آوائي كلا نقرأ حديث نيح أمبي معاوية ابن حيدة رضي الله عنه قال بان جيت ها قلت يا رسول الله خيام بان نجي تا او رسول الله من تاكوات بان سوى نبي صلى الله عليه وسلم جتو تو صحابات رضي الله عنهم قوات سوى نبي صلى الله عليه وسلم بيأ بان تنان رương اوائي موي بيأ بان تنان حكم بيأ بان تنان جباب كو بوا قوات سوى نبي جان جه جان دن آن وات تتام اوائي دي جباب اسلام دا مو بان تاي مين بان بان جن مو جمنو نيا بيل بان جبان ني سوى نبي جان دن اي شان صحابتني معاوية بن حيدر قد بان سوى نبي يا رسول الله، ما حق زوجتنا عليه زوجتي أحدنا عليه؟ تا حق رقا ست بيرجي ربا بو جيغ نام نعني تلو قوت منا تا تلو بدأي نمي نوائي كلا شان جي تا اوائي كلا داي بدأي ترو تفو دا بربون ربا قوت ترو بدال حق دا بربون ربا قوت نو تا بدأي تتفو اوائي كلا قول أن تطعيمها إذا طعيمت نبي من برساح براب تانجه អ្នក ត្រូវ ផ្ដល់ ចំណី អាហារ ដល់ នាង នៅ ពេល ណា ដែល អ្នក ទទួល ទាន ចង់ និយាយ ថា អ្នក ទទួល ទាន អ្វី គឺ អ្នក ត្រូវ ផ្ដល់ ប្រការ ហ្នឹង ដល់ ភារយា របស់ អ្នក ដែរ ណា មិន ថា គាត់ ហូប តែ ម្នាក់ ឯង គាត់ ទិញ អ្វី មក បាន តែ ម្នាក់ ឯង គាត់ ដល់ ភារយា របស់ គាត់ គ្រួសារ របស់ គាត់ មិន ផ្ដល់ ឲ្យ មិន ចំណាយ ទៅ លើ គ្រួសារ ទេ គឺ វា អត់ ត្រូវ ទេ ណា ជា ហក របស់ ភារយា بدأي ترى كروب إذا أنت تطعمها إذا طعمت نه نبي صلى الله عليه وسلم براب يعني كنا وتكسوها إذا اكتسيت هاي نعب دال سبلي بمبيع دال نيان دال جي بيرجي إذا اكتسيت بينا دنيا سلية سمدية بمبيع جان جي تها بينا دي جيون جي بدأي ني سلية سمدية عوائي قدو جيون تين سمدية بمبيع تين ني جيون ترو تين ربو سيم سين عوائي بير جي ربو جيون فهم دي جي سمدية بمبيع ربو جي جي عوائي دي سمراب ستري بيت بو نيا خلا قد تين تا ربو بطال خلون قوات بدأي ني تين ني تين نو قد جان با ني قد جان با نو جي سمدية بمبيع دا ببون قوات جان با ني سمدية بمبيع تمي تمي ربو قد لأو لأو دي دي من كتير كتير nó thế còn ở tỉnh ở thì môi trường luôn cứ cần chẳng để chẳng dừng trâu ta ta group ta tan cho ba bỏ lo sự hà nội và ta đã đã mau chẳng nhà trâu đó chia sản địa bằng pịa đó đã thế là giờ bỏ nhà pịa nó đây nhà sản địa pịa này voila tao đưa bill vậy hai nhà mình trâu với tây mục thì mình là thằng mình với tây mục
ភារយារបស់គាត់នោះទេប្រសិនណាបើមានរឿងអ្វីកើតឡើងនៅក្នុងរង្វង់គ្រួសារណាព្រោះគ្រួសារតែងតែមានបញ្ហាតែងតែមានរឿងនេះដែលមានរឿងនោះរកម្មរកុសជាមួយគ្នាទីច្រើនអីវាចេះតែមានហើយក្នុងរង្វង់គ្រួសារប៉ុន្តែប្រសិនណាបើមានណានាវីសសាមហាមិនអោយវាយមុខភារយានោះទេវាយមុខស្ត្រីនោះទេហាមិនអោយវាយមុខនិយាយចំនេះចុះវ៉ាឡាតោដរីប៊ីលវិចច្បាប់អ៊ីស្លាមពេលណាដែលស្ត្រីជាប្រពន្ធគាត់មិនគោរពសិទ្ធិប្តីគាត់មិនអោយតម្លៃប្តីគាត់មិនតាមអ្វីដែលប្តីបង្កប់ប្រើជាប្រការល្អតាមច្បាប់អ៊ីស្លាមទេប្រពន្ធអត់ធ្វើតាមទេច្បាប់អ៊ីស្លាមទី1ត្រូវណែនាំណាទី2ត្រូវផ្លាស់កន្លែងដេកណាត្រូវចាក់ចេញពីកន្លែងហ្នឹងនៅក្នុងអល់កុរអានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់វលទីតខោហ្វូណនុស៊ូហ្សុនណហ្វៃឌូហ៊ុនណវ៉ាហ្ជូរូហ៊ុនណហ្វីលម៉ាដូជីអ៊ីបាដរីប៊ូហ៊ុនហ្វៃនអតាអ៊ណាគុំហ្វាឡាតបូអ៊ឡៃហ៊ិនណសាប៊ីឡាអ៊ីនណឡោហកានអ៊លីយ៉ាន់កាប៊ីរ៉ានៅក្នុងអាយកុរអាននេះអល់ឡោះតាឡាបានប្រាប់វលឡាទីតខោហ្វូណនុស៊ូហ្សុនហើយបណ្ដាស្ត្រីដែលពួកនេះមានការបារម្ភភ័យខ្លាចការមិនគោរពមិនគោរពតាមមិនប្រតិបត្តិតាមពួកនេះចង់និយាយថាស្ត្រីជាប្រពន្ធគាត់មិនតអាចប្តីគាត់ចេះរឿងរស់នឹងស្វាមីគាត់មិនគោរពសិទ្ធិប្តីទេមិនធ្វើតាមប្រការល្អល្អដែលប្តីបង្កប់ប្រើទេណាពួកនេះខ្លាចអញ្ចឹងឬក៏រឿងនោះវាកើតឡើងទៅហើយអល់ឡោះតាឡាបានប្រាប់ទេណាហ្វៃអ៊ូឌូហ៊ុនចូលពួកអ្នកដាស់តឿនណែនាំពួកអ្នកចុះហើយប្រសិនណាបើណែនាំអត្តន័យបើវាប្រសិនណាបើណែនាំហើយមិនមានប្រសិទ្ធភាពទេវ៉ាយូរូហ៊ុនណាហ្វីលម៉ាដូជាចូលពួកអ្នកចាក់ចាញ់ពីកន្លែងដេកមានន័យថាធ្លាប់ដេកជាមួយប្រពន្ធនៅកន្លែងហ្នឹងក៏ដេកកន្លែងហ្នឹងទៅដេកកន្លែងផ្សេងណានេះច្បាប់អ៊ីស្លាមបង្កប់ប្រាយអនុជ្នេះនៅពេលណាដែលដំណាក់កាលទី1មិនមានប្រសិទ្ធភាពនៅពេលណាដែលប្តីគាត់ធ្វើអញ្ចឹងទៅហើយណាគាត់ទៅចាក់ចែងពីកន្លែងដេកក៏មិនដេកកន្លែងនឹងទេគាត់ទៅដេកកន្លែងផ្សេងនៅតែប្រពន្ធហ្នឹងមិនស្ដាប់ប្រកបទៀតមិនតាមទៀតណារឹកចេះរឹងរូសប្រឆាំងនឹងប្តីមិនគោរពតាមប្តីទៀតវ៉ោដរីប៊ូហ៊ុនអល់ឡោះតាឡាបានប្រាហើយចូលពួកអ្នកវាយពួកនាងចោះអល់ឡោះតាឡាផ្ដល់សិទ្ធឲ្យប្តីវាយប្រពន្ធនៅពេលណាដល់ដំណាក់កាលនេះប៉ុន្តែវាយនឹងមិនមែនវាយឲ្យចេញឈាមវាយឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរអត់ទេហើយក៏ហាមវាយផ្ទៃមុខដែរមិនឲ្យវាយមុខភរិយាគាត់នោះទេវាយផ្សេងដៃជើងឬក៏ខ្លួនអីយ៉ាងទៅប៉ុន្តែវាយនឹងមិនមែនធ្ងន់ធ្ងរទេណាជាការអប់រំឬក៏ដាស់តឿនប្រមានភរិយារបស់គាត់កុំឲ្យធ្វើចឹងទៀតអញ្ចឹងអ៊ីស្លាមប្រាប់3ដំណាក់កាលដំណាក់កាលទី1ណែនាំនឹងសំយាមឡើងទៀតដល់បើមិនមានប្រសិទ្ធភាពទេដំណាក់កាលទី2ត្រូវជាចាក់ចេញពីកន្លែងនឹងណាអត់ដេកកន្លែងនឹងទេយកដេកកន្លែងផ្សេងទី2ប្រសិនណាបើមិនមានប្រសិទ្ធភាពទៀតធ្វើអញ្ចឹងវាយណាប៉ុន្តែវាយដូចលិននិយាយមិនអញ្ចឹងណាមិនមែនធ្ងន់ធ្ងរទេវាជាការអប់រំណែនាំឲ្យគាត់ភ្ញាក់រលឹកអល់ឡោះតាឡាបានប្រាប់តទៅទៀតហ្វៃនអតានគុំហ្វាឡាតបកូអ៊លៃហ៊ិនសាប៊ីឡាប្រសិនបើពួកគាត់ជាស្ត្រីភេទគោរពតាមពួកអ្នកវិញចង់និយាយថាប្តីប្រពន្ធស្ដាប់ប្រពន្ធស្ដាប់ប្តីវិញណាគោរពតាមប្តីវិញឈប់ធ្វើអញ្ចឹងឈប់រឹងតឹងឈប់រឹងរូសឈប់គេហៅថាមិនតអាចប្តីនឹងឈប់អញ្ចឹងទៀតហើយធ្វើល្អដាក់ប្តីវិញហ្វេណតានគុំហ្វាឡាតបកូអ៊លៃហ៊ិនសាប៊ីឡាជួបពួកអ្នកដូច្នេះពួកអ្នកមិនត្រូវស្វែងរកផ្លូវណាមួយដើម្បីធ្វើបាបដល់ពួកនាងនោះទេចង់និយាយថាបើពួកដែលគាត់ជាស្ត្រីភេទគោរពតាមប្តីវិញហើយកុំធ្វើបាបតទៅទៀតណាកុំធ្វើបាបកុំជិះជាន់កុំគៀបសង្កត់កុំធ្វើអ្វីមួយដែលប៉ះពាល់ដល់អារម្មណ៍ផ្លូវអារម្មណ៍របស់គាត់ឲ្យសោះយ៉ាងចឹងអល់ឡោះតាឡាបានប្រាប់ណាហ្វេនអតអានគុំហ្វាឡាតបកូអ៊លៃហ៊ិនណាសាប៊ីឡាអញ្ចឹងច្បាប់អ៊ីស្លាមមានការយកចិត្តទុកដាក់បំផុតណាចំពោះស្ត្រីភេទជាភរិយាឬក៏ស្ត្រីដទៃទៀតនៅក្នុងច្បាប់អ៊ីស្លាមមិនមែនមិនគៀបសង្កត់ចំពោះស្ត្រីភេទនោះទេអ៊ីនណឡោះកាណាអ៊លីយ៉ានកាប៊ីរ៉ាជាការប៉ុណ្ណោះអល់ឡោះតាឡាគឺមហាខ្ពង់ខ្ពស់មហាធំអញ្ចឹងយើងវិលមកមើលនៅក្នុងហាឌីសនេះវិញណាប៊ីបានប្រាប់ទៀតវ៉ាឡាតូកបេហើយមិនត្រូវថាប្រពន្ធអាក្រក់ទេឥឡូវឧទាហរណ៍ថា
មានរឿងរ៉ាវកើតឡើងនៅក្នុងរង្វង់គ្រួសារទេចុះប្តីក៏មានការខឹងសម្បាឬក៏គាត់មួមកខ្លាំងក៏ប្រមាថមើលងាយប្រពន្ធក៏ថាអាក្រក់អញ្ចេះមួយមុខអាក្រក់មុខមិនល្អអីចេះមួយចេះពីរណាប៊ីហាមវលទូកបេះណាកុំកុំនិយាយចាំទៅកុំកុំថាមុខអាក្រក់កុំអញ្ចឹងណាណាវលទូកបេះតបងហាមវាយមុខទី2ហាមមិនឲ្យថាអញ្ចឹងទៀតទេវលាតះយុរអ៊ីឡាហ្វីលបេតហើយអ្នកមិនត្រូវចាក់ចេញទេលើកលែងតែនៅក្នុងផ្ទះតែប៉ុណ្្នឹងចង់និយាយថាប្រសិនណាបើមានរឿងរ៉ាវនឹងកើតឡើងរវាងនៅក្នុងរង្វង់គ្រួសាររបស់គាត់ណាគាត់មិនត្រូវចេញពីគ្រួសារនឹងទេមិនចេញមិនត្រូវចេញពីផ្ទះទេនៅក្នុងផ្ទះនឹងដដែលបើធ្លាប់ដេកនៅជាមួយគ្រួសាររបស់គាត់នៅកន្លែងនឹងក្នុងបន្ទប់នឹងអញ្ចឹងបើមានបញ្ហាគាត់ទៅដេកកន្លែងផ្សេងទៅផ្សេងអីចឹងទៅមិនមែនមានបញ្ហាក៏រត់ចោលផ្ទះគាត់ទៅនៅកន្លែងផ្សេងគាត់ទៅរស់ឲ្យបើស្នាបើប្រពន្ធទៅនៅជាមួយឪពុកម្ដាយរបស់គាត់ខាងឬក៏មីឬក៏អោងឬក៏មីងអីខាងនោះអត់ត្រូវទេអាហ្នឹងឬក៏ប្តីឯណាប្រសិនបើមានបញ្ហាជាមួយប្រពន្ធប្តីរត់ទៅនៅខាងឪពុករបស់ខ្លួនឬក៏ទៅនៅកន្លែងនេះនៅកន្លែងនោះទៅកន្លែងផ្សេងអីអញ្ចឹងអត់ត្រូវទេណាច្បាប់ពីស្តាមបដ ாய் ធ្វើអញ្ចឹងទេច្បាប់ពីស្តាមពេលណាមានបញ្ហាគឺឲ្យនៅក្នុងផ្ទះនឹងដដែលណាប៉ុន្តែឲ្យនៅកន្លែងផ្សេងទៅវលាតះយុរអ៊ីឡាហ្វីលបេតនឹងគឺបង្កលក្ខណៈដើម្បីឲ្យពួកគាត់ទាំងពីរនឹងមានការយោគយល់គ្នាមានការអធិស្ឋានឲ្យគ្នានឹងត្រូវរើគ្នានៅពេលក្រោយទៅវិញចឹងនៅក្នុងហាឌីសនេះបង្ហាញថាសិទ្ធិរបស់ភារយាមកលើប្តីឲ្យគោរពនោះគឺមានច្រើនណាដូចលានលើកឡើងក្នុងហាឌីសពីមុនចឹងណាប៉ុន្តែហាឌីសនេះនៅពីប្រាប់ទៀតប្រាប់ថាបើចង់និយាយថាស្លៀកយើងស្លៀកសម្លៀកបំពាក់អ្វីមួយក៏ត្រូវផ្ដល់សម្លៀកបំពាក់ហ្នឹងឲ្យប្រពន្ធដែរពួកអ្នកខ្លះទិញតែរបស់ផ្ទាល់ខ្លួនគាត់ទេទិញរបស់នេះទិញរបស់នោះទិញខោទិញអាវទិញអ្វីផ្សេងៗសម្រាប់គាត់ដល់ពេលប្រពន្ធអត់ទិញឲ្យណែអានឹងគឺវាអត់កើតទេណាវាអត់ត្រូវទេអញ្ចឹងយើងធ្វើយ៉ាងម៉េចគឺគ្រប់ទៅតាមច្បាប់របស់អល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាហើយបើសិនបើមានបញ្ហាកើតឡើងកុំប្រើអំពើហិង្សាកុំវាយដំកុំតតធៈកុំជេរប្រមាថមើលងាយថាមុខអាក្រក់មុខចេះមួយចេះពីរកុំអសោះណាអត់ណាប៊ីសសំកាត់ហាមវ៉ាឡាតោដរីប៊ីលវជវ៉ាឡាតូកបះសល្លឡោះអាសំប្រាប់យើងយ៉ាងដូចនេះهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته